នៅពេលដែលញាតិញោមពុទ្ធបរិស័ទស្ដាប់ព្រះធម៌ហើយយល់ទៀតដាប់ព្រះធម៌ហើយយល់ទៅវាយល់មិនមែនយល់នៅក្នុងអាសភាពនៃការស្ដាប់ទេណាយល់ដឹងចាក់ធ្លុះដោយដឹងថារូបកាយនេះអត់មែនខ្លួនណាទៀតណានឹងរួចហើយក៏មានសេចក្តីត្រេកអរឆ្អែតចិត្តមានបៃតិកើតឡើងក៏ដឹងថាអូនេះគឺរីករាយណាស់ណោះនឹងអស្ចារ្យណាស់ណោះធម៌នេះដែលយើងមិនដែលបានដឹងសោះឥឡូវស្រាប់តែយើងមកដឹងថាកាយនេះមិនមែនជាសត្វមិនមែនជាបុគ្គលអញ្ចឹងកាលណាដែលមានបៃតិនឹងកើតឡើងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងដឹងថាបៃតិនេះឯងគឺជាអង្គនៃការត្រាស់ដឹងនឹងគឺថារីករាយជាមួយនឹងបញ្ញាជាមួយនឹងការយល់ដឹងនៅក្នុងធម៌នឹងមានបៃតិនឹងឯងកើតឡើងទៀតអាហ្នឹងអញ្ចឹងហើយដល់ទៅពេលអាសភាពនៃចិត្តដែលមានបៃតិនឹងកើតឡើងអាសភាពនៃចិត្តប្រព្រឹត្តទៅដោយបៃតិនឹងឯងនេះគឺជាដំណើរប្រព្រឹត្តទៅដើម្បីត្រាស់ដឹងធម៌តើហ្នឹងវាអមមកថានៅពេលដែលដឹងរូបនឹងដោយបញ្ញានឹងហើយរមែងប្រព្រឹត្តទៅដោយបៃតិដឹងនៅវេទនាសញ្ញាសង្ខារវិញ្ញាណនឹងដោយធម្មវិជ្ជាសម្ពោជង្គៈហើយក៏វាជាបច្ច័យដល់បៃតិសម្ពោជង្គៈអញ្ចឹងទៅវាមានសេចក្តីត្រេកអរក្នុងការដឹងការពិតដែលមិនធ្លាប់បានដឹងយើងមានដែលបានត្រេកអរដោយការដឹងការពិតអញ្ចឹងឯណាទៀតយើងចេះតែត្រេកអរដោយការបានទ្រព្យណាត្រេកអរដោយពពួកញាតិបានសេចក្តីសុខកូនចៅមេដាបេដារួចផុតចាកទុកអីអញ្ចឹងយើងចេះអរអញ្ចឹងប៉ុន្តែដល់តែពេលដែលមកឃើញកាយឃើញចិត្តនេះទៅតាមសេចក្តីពិតយើងមានដែលបានអររីករាយនឹងការឃើញអញ្ចឹងឯណាទៀតហ្នឹងប៉ុន្តែដល់តែពេលញាតិញោមពុទ្ធបរិស័ទអាចឃើញបានវាមានអាសភាពរីករាយកើតឡើងថាធัวនេះយើងមិនដែលបានដឹងណាយើងមិនដែលបានដឹងនៅសេចក្តីសុខនៅសេចក្តីទុក្ខនេះឯងថាមិនទៀងណាមិនមែនជាសត្វជាបុគ្គលហ្នឹងយើងអត់ដែលបានដឹងនៅវេទនាទាំងអស់ហ្នឹងសោះប៉ុន្តែឥឡូវបានដឹងក៏រមែងមាននៅបៃតិទៀតអាការដែលមានបៃតិនេះឯងរមែងធ្វើឲ្យចិត្តនឹងឯងស្ងប់រងាប់ទៀតនឹងចិត្តនឹងឯងគឺថាវាស្ងប់នៅសេចក្តីក្រវល់ក្រវាយនៅក្នុងរឿងដែលត្រេះរិះថាខ្លួនមាននៅក្នុងរឿងត្រេះរិះថារបស់ខ្លួនមានវាស្ងប់វាមកស្ងប់ជាមួយនឹងសេចក្តីពិតនៃធម៌ដែលបញ្ញាបានកំណត់ដឹងហើយអញ្ចឹងអាសភាពនៃសេចក្តីស្ងប់នេះឯងគឺជាដំណើរដឹងធម៌ហ្នឹងណាវាជាដំណើរដឹងនៅធម៌តាមសេចក្តីពិតទៅណាជាការត្រាស់ដឹងទៅនឹងព្រឹត្តទៅដោយបស្សទ្ធិអញ្ចឹងទៅទៀតនឹងអញ្ចឹងគឺនៅក្នុងសភាពនៃធម៌នេះគឺមានជំរឿដែលយើងសិក្សារៀងមកទេណាធ្វើឲ្យគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងគឺកាន់តែអាចតាមរលឹកសិក្សាក្នុងសភាវធម៌ណាដែលកើតឡើងនៅក្នុងពោធិង្គៈទាំង7ហ្នឹងនឹងគឺថាធម៌មួយណាកើតឡើងប្រកបដល់ប្រគុណម្ចាស់ក៏ដឹងហើយបើមិនកើតឡើងទេក៏ដឹងថាធម៌នេះអត់កើតឡើងទេអត់តាន់មានទេនឹងអញ្ចឹងក៏ពិចារណាសិក្សាជាបន្តក្នុងសង្ខារធម៌ហ្នឹងតទៅទៀតនឹងហើយនៅក្នុងព្រះពុទ្ធដីកាហ្នឹងព្រះអង្គសម្ដែងបៃតិសម្ពោជង្គៈរមែងកើតឡើងតាមន័យមកហើយក្នុងព្រះបាលីទេណាមនាលភិក្ខុទាំងឡាយធម៌ជាទីតាំងនៃបៃតិសម្ពោជង្គៈមានហើយការធ្វើឲ្យច្រើននៅយោនិសោមនសិការៈក្នុងធម៌ដែលជាទីតាំងនៃបៃតិសម្ពោជង្គៈនេះជាអាហារដើម្បីការកើតឡើងនៃបៃតិសម្ពោជង្គៈដែលមិនតាន់កើតឡើងឬជាផ្លូវដើម្បីភ័យយោភាពចម្រើនបរិបូរពេញលេញនៃបៃតិសម្ពោជង្គៈដែលកើតឡើងហើយបៃតិនោះឈ្មោះថាធម៌ជាទីតាំងនៃបៃតិសម្ពោជង្គៈក្នុងបាលីនោះមនសិការៈញ៉ាំងបៃតិនោះឲ្យកើតឡើងឈ្មោះថាយោនិសោមនសិការៈនឹងហើយបានព្រះអង្គសម្ដែងអំពីហេតុដែលនាំឲ្យកើតបៃតិសម្ពោជង្គៈនឹងឯងគឺមាន11ប្រការទៀតនឹងទី1គឺការរលឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធក៏ធ្វើឲ្យមានបៃតិទី2រលឹកដល់ព្រះធម៌ទី3រលឹកដល់ព្រះសង្ឃទី4រលឹកដល់សិលទី5រលឹកដល់ចាគៈ
នឹងចាគានុសតិទេណាទី6គឺរលឹកដល់ទេវតានុសតិទី7រលឹកដល់ឧបសមានុសតិនឹងឧបសមានុសតិនេះគឺរលឹកដល់គុណនៃព្រះនិព្វានទីនោះស្ងប់ពិតទីនោះប្រណិតពិតនឹងហើយទី8នឹងឯងវាចាកបុគ្គលដែលសៅមងទី9គប់រោគបុគ្គលដែលបរិសុទ្ធនឹងទី10ពិចារណានៃក្នុងព្រះសូត្រដែលជាទីតាំងនៃសេចក្តីជ្រះថ្លាទី11បង្អោនចិត្តទៅក្នុងបៃតិសម្ពោឆង្គៈនោះនេះគឺធម៌11ប្រការនេះឯងដែលណាជាហេតុឲ្យកើតនៅបៃតិសម្ពោឆង្គៈទៀតហ្នឹងអញ្ចឹងគឺនៅក្នុងការដែលយើងតាមរលឹកសិក្សារឿយមកនៅក្នុងសភាវធម៌រហូតដល់គុណម្ចាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងគឺមានបៃតិមានសេចក្តីរីករាយនៅក្នុងបរមត្តធម៌ដែលព្រះអង្គប្រកាសសម្ដែងហើយហ្នឹងដល់ក្រៃលែងមែនតើណាទៀតហ្នឹងគឺវាមានសភាពអស្ចារ្យនឹងព្រឹត្តទៅដោយការព្រឺរោមដោយសេចក្តីរីករាយនឹងនៅក្នុងសភាពនៃធัวដែលប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទមិនដែលបានដឹងមិនដែលបានប៉ះពាល់ត្រូវនឹងអញ្ចឹងទៅបានដឹងថាលក្ខណៈនៃសេចក្តីរីករាយនេះប្រព្រឹត្តទៅគឺជាអង្គធัวដើម្បីត្រាស់ដឹងទៀតនឹងហើយដល់ទៅពេលត្រាស់ដឹងអញ្ចឹងគុណចាស់ញាតិញោមសភាពនៃចិត្តប្រកបដោយបៃតិហើយតែមានបៃតិហើយវាជាបច្ច័យដល់បស្សទ្ធិតែវាសេចក្តីរីករាយតាមផ្លូវចិត្តហើយវារមែងធ្វើឲ្យចិត្តនឹងឯងស្ងប់រងាប់ដល់ទៅពេលស្ងប់រងាប់អញ្ចឹងនឹងនេះឯងគឺជាគុណធម៌ដែលកើតឡើងមកសម្រាប់ជាទីពឹងនឹងគុណចាស់ញាតិញោមពុទ្ធបរិស័ទនឹងមិនឃើញដំណើរអាចសម្រេចនៅទីពឹងដតីក្រៅតែពីការសម្រេចនៅលោកយៈពោធិបក្ខយៈធัวដែលជាលោកយៈហើយនឹងពោធិបក្ខយៈធัวដែលជាលោកកតរៈនេះទេនឹងដែលកាលណាដែលនៅជាលោកយៈធ្វើឲ្យសេចក្តីទុក្ខនឹងឯងរលត់ទៅដោយតទាំងកៈនិរោធនឹងនៅជាលោកយៈអញ្ចឹងទេណានឹងដល់ទៅពេលសម្រេចជាលោកកតរៈធ្វើឲ្យសេចក្តីទុក្ខព្រមទាំងហេតុដែលនាំឲ្យកើតទុក្ខនឹងឯងគឺរលត់ទៅដោយសមុច្ឆេទណាសមុច្ឆេទនិរោធឬក៏តទាំងកៈនិរោធតទាំងកៈនិព្វានឬក៏សមុច្ឆេទបរិនិព្វានអញ្ចឹងទេណានឹងអញ្ចឹងហើយព្រះអង្គក៏បានសម្ដែងព្រះអត្ថកថាលោកបានបញ្យល់ទៀតនោះថាពិតហើយអ្នកចម្រើនបៃតិសម្ពោឆង្គៈនឹងការរលឹកដល់ព្រះពុទ្ធគុណបៃតិសម្ពោឆង្គៈក៏ផ្សាយទូទៅទាំងសរីរៈរហូតបានសម្រេចនៅឧបចារសមាធិការរលឹកដល់គុណព្រះធម៌និងព្រះសង្ឃក្តីពិចារណាបរិសុទ្ធសិល4ដែលខ្លួនរក្សាមិនឲ្យដាច់អស់កាលជាយូរក្តីសំបីក្រហោះពិចារណាសិល10សិល5ក្តីពិចារណាចាគៈគឺការបរិច្ចាគថាក្នុងកាលជួបទុរភឹកភ័យជាដើមយើងថ្វាយភោជនដល់ប្រណិតដល់សព្រហ្មចារីទាំងឡាយហើយថ្វាយភោជនឈ្មោះយ៉ាងនេះដូច្នេះក្តីសំបីក្រហោះពិចារណាដល់ទានដែលថ្វាយដល់លោកអ្នកមានសិលក្នុងវេលាបែបនោះក្តីពិចារណាដល់គុណដូចនឹងគុណដែលទេវតាប្រកបហើយក៏ដល់នៅភាពជាទេវតាថាមាននៅក្នុងខ្លួននេះក្តីពិចារណាឃើញថាកិលេសដែលគ្របសង្កត់បានហើយក្តីដោយសមាបត្តិរហូត60ឆ្នាំខ្លះ70ឆ្នាំខ្លះមិនកម្រើកឡើងដូច្នេះក្តីវាចាកបុគ្គលសៅមងដែលប្រៀបដូចនឹងល្អងធូលីព្រោះមិនមានសេចក្តីជ្រះថ្លាចំពោះបរតនត្រ័យមានព្រះពុទ្ធជាម្ចាស់ជាដើមមានសុភាពងឹតឆឹងសាងទុកហើយព្រោះមិនធ្វើដោយគោរពក្នុងពេលឃើញប្រចែតដីឃើញព្រះពោធិព្រឹក្សនិងឃើញពធេរៈខ្សែគប់បុគ្គលបរិសុទ្ធច្រើនដោយសេចក្តីជ្រះថ្លាមានចិត្តទន់ភ្លន់ក្នុងព្រះរតនត្រ័យមានព្រះពុទ្ធជាម្ចាស់ជាដើមពិចារណាសេចក្តីក្នុងប្រសូតដែលជាទីតាំងនៃសេចក្តីជ្រះថ្លាដែលសម្ដែង
នៅគុណរបស់ព្រះរតនត្រ័យក្តីមានចិត្តទោទនទៅដើម្បីឲ្យកើតបៃតិក្នុងអរិយាបថទាំងឡាយមានឈរអង្គុយជាដើមក្តីបៃតិសម្ពោឆង្គៈរមែងកើតឡើងភិក្ខុរមែងដឹងច្បាស់ថាបៃតិសម្ពោឆង្គៈនោះកើតឡើងដោយអាការៈយ៉ាងនេះរមែងចម្រើនបរិបូរដោយអរហត្តមគ្គបៃតិសម្ពោឆង្គៈសំដៅដល់អង្គនៃការត្រាស់ដឹងគឺបៃតិកាលបៃតិនោះចម្រើនឡើងបរិបូរល្អក្នុងអារម្មណ៍ដោយដែលពោលមកហើយកំចាត់បងនៅសេចក្តីធុញទ្រាន់ការមិនត្រេកអររបស់ចិត្តនៅក្នុងកុសលធម៌ទាំងអស់ហើយចម្រើនឡើងនៅសេចក្តីត្រេកអររីករាយរបស់ចិត្តនៅក្នុងធម៌រមែងឲ្យបានត្រាស់ដឹងដោយដែលពោលមកហើយទៀតហ្នឹងគឺសេចក្តីនៃបៃតិសម្ពោឆង្គៈទៀតដូច្នេះដល់ទៅពេលគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់តាមលំនាំនៃធម៌របស់ព្រះសម្មាសម្ពុទ្ធតាំងពីសតិតាំងពីធម្មវិជ្ជៈហើយនឹងបៃតិសម្ពោឆង្គៈរៀងមកអញ្ចឹងបានគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទចាប់ផ្ដើមគេហៅថាសភាពនៃបញ្ញាដែលជាតួវិជ្ជាជាពន្លឺភ្លឺស្វាងនឹងឯងធ្វើឲ្យសង្ខារធัวសពគ្រប់បែបយ៉ាងនឹងឯងដែលមាននៅក្នុងកាយរបស់ព្រះគុណម្ចាស់នេះឯងគឺប្រកបមកជាសង្ខារធัวដល់ទៅពេលប្រកបមកជាសង្ខារធัวហ្នឹងអានេះឯងគឺជាដំណើរប្រព្រឹត្តទៅដោយការត្រាស់ដឹងធัวនឹងពីព្រោះនៅក្នុងអត្តភាពយើងនេះយើងមិនដែលបានប្រកាសថាទាំងអស់នេះជាសង្ខារធัวទេអញ្ចឹងនៅក្នុងពេលនឹងឯងសច្ចៈប្រកាសណាសេចក្តីពិតនឹងឯងប្រកាសនឹងមិនមែនវិបស្សនាមិនមែនបញ្ញាប្រកាសទេណាទៀតណាគឺសេចក្តីពិតនឹងឯងវាប្រកាសជាលក្ខណៈនៃសង្ខារធัวមកពីព្រោះយើងវាមិនដែលបានដឹងថាភ្នែកទៅជាចំោះអណ្ដាតកាយចិត្តនេះជាសង្ខារធម៌មិនដែលបានដឹងទេណាវាមានតែសេចក្តីសម្គាល់ថារូបជាខ្លួនវេទនាសញ្ញាសង្ខារវិញ្ញាណជាខ្លួនព្រះអត្តកថាលោកបានបញ្យល់នៅពេលដែលសតិរលឹកវិបស្សនានឹងឯងគឺកើតឡើងដឹងនៅធម៌នឹងធ្វើសច្ចៈឲ្យប្រកបមិនមែនវិបស្សនាប្រកបទេគឺសច្ចៈនឹងឯងប្រកបមកជារបស់មិនទៀងជាទុក្ខជាអនត្តាហើយសួរថាសច្ចៈនឹងប្រកបដល់អីសច្ចៈនឹងគឺប្រកបដល់វិបស្សនាដូចជាឧបមាថាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទមើលរូបឃើញភ្នែកឬឃើញរូបណាមើលរូបគឺឃើញរូបមិនមែនមើលរូបឃើញភ្នែកទេមែនអត់ទេណាហ្នឹងហើយបើសិនជាយើងថាមើលរូបគឺរូបប្រកបវាមិនមែនភ្នែកប្រកបទេញាតិញោមពិចារណាឡើងនឹងយល់ទេនៅពេលដែលមើលរូបគឺរូបប្រកបមិនមែនភ្នែកប្រកបទេណាហើយតែយើងថាមើលរូបអត់ប្រកបទេភ្នែកប្រកបអញ្ចឹងវាខុសបាត់ហើយវាអត់ត្រូវទេវាមិនមែនមើលរូបឃើញភ្នែកទេមើលរូបគឺឃើញរូបនឹងរូបនឹងឯងវាប្រកបដល់ភ្នែកវាមិនមែនភ្នែកប្រកបដល់រូបទេអញ្ចឹងទេណានឹងនៅពេលដែលយើងមើលរូបប្រកបដល់ភ្នែកឬភ្នែកប្រកបដល់រូបណារូបប្រកបដល់ភ្នែកមិនមែនភ្នែកប្រកបដល់រូបទេយ៉ាងណាពេលវិបស្សនាកើតឡើងសច្ចៈប្រកបដល់វិបស្សនាមិនមែនវិបស្សនាប្រកបដល់សច្ចៈទេណាអញ្ចឹងគឺមិនមែនបញ្ញាប្រកបទេគឺសច្ចៈប្រកបប៉ុន្តែសច្ចៈនឹងឯងគឺប្រកបដល់បញ្ញាមិនមែនបញ្ញាប្រកបដល់សច្ចៈទេនឹងសច្ចៈនឹងគឺសេចក្តីពិតទេណាមិនទៀងជាទុក្ខជាអនត្តាសច្ចៈនឹងឯងវាប្រកបដល់បញ្ញាមិនមែនបញ្ញាប្រកបដល់សច្ចៈទេអាហ្នឹងអញ្ចឹងដូចយើងមើលរូបអញ្ចឹងទេណាមើលរូបមិនមែនឃើញភ្នែកទេមើលរូបគឺឃើញរូបភ្នែកប្រកបដល់រូបឬក៏រូបប្រកបដល់ភ្នែកណារូបប្រកបដល់ភ្នែកអ្នកដែលមានបញ្ញាគឺដូចគ្នាអ្នកដែលមានបញ្ញាគឺដឹងសេចក្តីពិតប្រកបដល់បញ្ញាឬក៏បញ្ញាប្រកបដល់សេចក្តីពិត
ណាសេចក្តីពិតប្រកបដល់បញ្ញាមិនមែនបញ្ញាប្រកបដល់សេចក្តីពិតទេហ្នឹងអញ្ចឹងទេណាណាគឺសច្ចធម៌នឹងឯងប្រកបដល់បញ្ញាមិនមែនបញ្ញាប្រកបដល់សច្ចធម៌ទេហើយសួរថាអ្នកណាជាអ្នកធ្វើសច្ចៈឲ្យប្រកបបញ្ញាណាបញ្ញាគឺជាអ្នកធ្វើសច្ចៈឲ្យប្រកបភ្នែកជាអ្នកធ្វើរូបឲ្យប្រកបព្រោះហេតុដូច្នោះហើយទើបរូបប្រកបដល់ភ្នែកមិនមែនភ្នែកប្រកបដល់រូបទេព្រោះហេតុដូច្នោះហើយទើបសច្ចៈប្រកបដល់បញ្ញាមិនមែនបញ្ញាប្រកបដល់សច្ចៈទេអាហ្នឹងអញ្ចឹងទេណាហ្នឹងអាហ្នឹងគឺមានសេចក្តីពន្យល់ក្នុងព្រះអត្ថកថាគឺសច្ចៈប្រកបមិនមែនវិបស្សនាប្រកបទេណាគឺសច្ចៈនឹងឯងប្រកបដល់វិបស្សនាណាហើយវិបស្សនានេះឯងគឺជាអ្នកឃើញច្បាស់ធ្វើសច្ចៈនឹងឲ្យប្រកបទៀតអាហ្នឹងអញ្ចឹងណាមិនមែនយើងពោលថានៅពេលដែលវិបស្សនាកើតឡើងគឺវិបស្សនាប្រកបមិនមែនទេពាក្យហ្នឹងអត់ត្រូវទេទៀតណាពាក្យហ្នឹងគឺស្មើនឹងយើងនិយាយថាភ្នែកប្រកបដល់រូបតែការពិតមិនមែនភ្នែកប្រកបដល់រូបទេគឺរូបប្រកបដល់ភ្នែកនឹងភ្នែកជាបច្ច័យដល់រូបឬក៏រូបជាបច្ច័យដល់ភ្នែកណារូបជាបច្ច័យដល់ភ្នែកមិនមែនភ្នែកជាបច្ច័យដល់រូបទេអញ្ចឹងយល់អត់ទេណាហ្នឹងហើយហ្នឹងដែលយើងត្រូវសិក្សាមកហើយយើងមានព្រះអត្ថកថាណាជាគន្លងអញ្ចឹងហើយគឺថាព្រះធម៌នេះគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទបានស្ដាប់ហើយកុំតាន់ជឿទោះបីខ្ញុំកណាលើកពោលមកអញ្ចឹងក៏ដោយនឹងកុំតាន់ជឿដោយថាជាបុគ្គលដែលគួរជឿនឹងព្រះអង្គសម្ដែងនៅក្នុងបៃដកលេខ43ញាតិញោមទៅមើលឃើញហើយកុំតាន់ជឿដោយការត្រេះរិះទៅតាមអក្ខរៈនឹងកុំជឿប្រកាន់យកដោយការគិតសំតាមគំនិតរបស់ខ្លួនឯងនឹងគ្រាន់តែយើងគិតទៅសំតាមគំនិតយើងក៏កុំតាន់ប្រកាន់ជឿយកកុំតាន់ជឿដោយអាងថាសាមណៈជាគ្រូរបស់យើងកុំតាន់ជឿដោយអាងថាតាមគម្ពីរកុំតាន់ជឿដោយអាងថាឮតគ្នាកុំតាន់ជឿដោយអាងថានិយាយតគ្នាប៉ុន្តែធម៌នោះឯងនឹងប្រកបដល់អ្នកណាធម៌នេះជាកុសលធម៌នេះជាអកុសលនឹងព្រះអង្គសម្ដែងចំពោះព្រាហ្មណ៍មួយព្រោះព្រាហ្មណ៍នឹងគាត់ចូលទៅសួរព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គឮថាគេនិយាយថាព្រះសមណគោតមនឹងចេះកលមាយានៅក្នុងរឿងត្រឡប់ចិត្តឲ្យសាវកដេរថីមករាប់អានចំពោះខ្លួនតើរឿងនេះវាជាការពិតមែនឬព្រះអង្គបើពិតព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គមកទូលសួរព្រះអង្គរឿងនេះមិនមែនដើម្បីបៀតបៀនព្រះអង្គទេតែចង់ដឹងសេចក្តីពិតអញ្ចឹងបានព្រះអង្គសម្ដែងថាមនាលព្រាហ្មណ៍អ្នកចូលមកអាយមនាលព្រាហ្មណ៍អ្នកកុំតាន់ជឿគ្រាន់តែឮតគ្នាមករហូតដោយតែខ្ញុំរតនាមកអញ្ចឹងទៀតអញ្ចឹងគឺនៅក្នុងសេចក្តីនេះកាលណាដែលប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទស្ដាប់សិក្សានៅក្នុងសតិប្បដ្ឋាននៅក្នុងអារម្មណ៍របស់សតិប្បដ្ឋាននឹងរឿយមកនឹងសេចក្តីពិតវាប្រកបដល់ប្រគុណម្ចាស់ដោយប្រការណាគុណម្ចាស់នឹងដឹងថានៅពេលនោះអ្វីប្រកបចំពោះព្រះអង្គឯងចំពោះខ្លួនឯងហើយទៀតអាហ្នឹងអញ្ចឹងហើយក៏មាននៅក្នុងព្រះអត្តកថាអីហ្នឹងក៏លោកបញ្យល់អំពីសតិហើយនឹងវិបស្សនានឹងឯងនឹងនៅពេលដែលកើតឡើងគឺធ្វើសច្ចៈនឹងឲ្យប្រកបណានៅក្នុងវិសុទ្ធិមគ្គក៏មានដែរនៅក្នុងបទដែលលោកដាក់ថាសច្ចៈប្រកបហ្នឹងគឺសច្ចៈសេចក្តីពិតនឹងឯងគឺមិនទៀងជាទុក្ខជាអនត្តានឹងឯងគឺប្រកបដល់វិបស្សនាមិនមែនវិបស្សនាប្រកបទេណាពីព្រោះណាវិបស្សនាមិនមែនជាបច្ច័យដល់សច្ចៈទេតែសច្ចៈនឹងឯងគឺជាអារម្មណបច្ច័យដល់វិបស្សនានឹងដូចជាភ្នែកមិនមែនជាបច្ច័យដល់រូបារម្មណ៍ទេប៉ុន្តែរូបារម្មណ៍នឹងឯងគឺជាបច្ច័យដល់ភ្នែកទៀតអញ្ចឹងបានអារម្មណ៍នឹងឯងវាប្រកបដល់វិញ្ញាណមិនមែនវិញ្ញាណប្រកបដល់អារម្មណ៍នោះទេហ្នឹងអញ្ចឹងហើយសច្ចៈហ្នឹងគឺវាជាអារម្មណបច្ច័យមួយនឹងដែលវាប្រកបដល់វិបស្សនាមិនមែនវិបស្សនាប្រកបដល់អារម្មណ៍នឹងទេទៀតអាហ្នឹងនៅក្នុងធម៌ដែលកើតឡើងទៀតគណាអញ្ចឹង
នៅក្នុងបៃតិសម្ពោឆង្គៈនេះឯងគឺយើងនឹងបានប្រប៉ុណ្ណឹងហើយដល់ម៉ោងសម្រាប់ហើយយើងសម្រាប់បន្តិចទៅទៀតសូមអនុមោទនា